្នាផ្នែកបុរាណវិទ្យាសម័យសូមជូនកំរងរឿងចំណងសម្ញនិស័យកំរីរិនបុស្នាដល់តតចូលវាហើយមានការស្អីអ
ជ្រូកហើយហៅយករងអើអាដូរ៉ាបាទមួយមួយចាហើយមួយមួយបាទហើយអីណាអាដូរ៉ាអាយ៉ាហៅឡូឡាឡូឡាមានការអីអ្ហាហើយចូលវាអុកចូលអុកក្បាលវាអញអីចុះអារ៉ាត់ឡូឡាមានតាអីអាដុលឡាបាទមេសុំក្រឹបមេចុះហៅវិញមិញអីបាទគេអាចហៅហើយនិយាយបែបឆ្នេះទៅវិញអាដុលឡាមិនដឹងអាណាវាហៅឡូឡាមានតាអីផងមេសុំថ្ងៃនេះរស់នៅប្រហែលនេះរស់នៅ3អ្នកមេហើយនឹងរស់នៅរស់ហើយអើបើអញហៅនេះក៏អាចឆ្លើយចឹងមានឆ្លើយចឹងហើយចុះខ្ញុំមកឆ្លើយបាទបាទមិនខ្ញុំអែលឺចុះអាចឆ្លើយជាមួយអាជ្រូកគេណាអូទៅមានអាជ្រូកឯងចុះអើអូអត់ដឹងទេអើអាជ្រូកបាទអាចអោយហើយតាសឹកមើលក្នុងសុខក្នុងភូមិតាភូមិណាស់ខ្លះតែសម្បូរស្អីស្អាតអាយ៉ាអុយអាភូមិសម្បូរស្អីស្អាតអើអុយបងមូស្វាន់ដោខាហេហេបាទនេះបងបងតាល្អបាទបងមូស្វាន់ដោព្រៃវិញទៅតាមខ្ទេចទៅបាទប៉ណ្ណេះណាដល់លេជីតាមទៅឯងហើយឥឡូវនេះមេអាយពូកត់ទៅរងាយពូកត់ទៅលួចពេកបញ្ញត្តិប៉ូលីសចាប់ប៉ូលីសអីនឹងបបាក់ជោគគុកហើយនេះក៏ឯងនិយាយដូចគ្នាទៅវិញឯងក៏ភ្លើជាមួយអញខ្ញុំមិនភ្លើចូលមេឯងទេទុកឲ្យមេឯងភ្លើតែឯងទៅបងណានិយាយទៅព្រាបបានដូចចាក់ទឹកលើកបាទៀនចឹងហើយនេះបាទឯងទៅច្បាស់ថាក្នុងពងពងស្វាញ់តោះពងស្រីស្អាតមែនបាទអឺមេមេមេលើលើថាតែយឺតអត់ឡងដែរលើកលបីថាទេយឺតមានបងស្រីច្រើនម៉េចបាទទេបាទអូឡងអញអញចូលបាទទេអើតែកុំឲ្យខូចកាអត់ខូចកាការងារនឹងຕົកចិត្តលើខ្ញុំខ្ញុំឯងអូយស្វាយលើតែយឺតនោះលបីថាចោលចោលនោះឥឡូវជួលប៉ូលីសមុន5ទៅយឺមមកកែវម៉េចយឺមដែរលោកឯងយឺមតាមលោកឯងចូលតាមក្រោយបើអីក្រោយចិត្តកុំមីនបាច់ចូលក៏បានដែរបាទឥឡូវនេះបិទមេអានស្គាល់សួរថាផ្ទះយឺតក៏ក៏ប្រហែលណាអត់ដឹងតែលឺលបីតាមគ្នាទេរឿយតាំងពីពងពូបាច់តមកដល់ពូនឹងថាផ្ទះយឺតនឹងសម្បូរស្រីច្រើនយ៉ោមកសម្បូរស្រីច្រើនបងអាចទៅតែមានទៅកុំភ្លេចទៅកុំភ្លេចប្រើស្រោមផងបញ្ជាក់ឆ្លោះទៅហើយស្រោមស្អីអត់ទេប្រើស្រោមជើងស្រោមដៃទៅបលូវាប៉ះទង្គិចអ្វីមួយនឹងចាស់គេទៅវាមិនគប់ដានជើងដៃអាអាអាល្អដល់បលីឆែកទៅមិនឃើញគេយកដៃប៉ុណ្ណឹងឃើញថាអានឹងមេចៅនោះអើឥឡូវតោះធ្វើដំណើរទៅតាមផ្លូវបើប៉ះលួចគឺលួចបាទតែបបាក់ក្រុមពុំចារីត្រូវចាប់លោកលោកអឺ
ប៉លីសមកដល់ស្រាច់ឯណាឡាមេមេអើយអឺអូយលឿនណាស់ទៅហើយដេកលោមកអាអូយលឿនអ្នកអញទៀតអាឥឡូវមេអើយមើលជួយប៉លីសផងហេតែនិយាយមិនថាតែយឺតមានស្រីច្រើនអាតោះខ្ញុំខ្ញុំទៅហើយហើយនិយាយនោះហើយឲ្យមេទៅចាប់ទៅមែនអត់ទេអត់ចាប់គេទេចាំណាចុះអាយអោចាប់ត្រីដល់ស្អប់ស្អប់អត់អត់ស្បាក់មកហើយនឹងឈ្មោះយឺតអត់ទៅចាប់មេទៅដល់ក្លាប់ទៀតគេអត់ឈ្មោះទៅយឺតទៅរត់អត់ទៅចូលចាំមេព្រលីវិបអត់ទៅyeah
ក្តីសុខនិងសុភមង្គលសម្រាប់គ្រួសារខ្ញុំហាក់បីដូចជាគ្រួសារពុកស្លាប់តាំងពីនៅកុមារភាពតែដែលខ្ញុំនឹងក្តីបានសុបិនទៅការរៀនសូត្រតាមជ្រើសជ្រាបើសិនណាខ្ញុំទៅរៀនអ្នកណារកចិញ្ចឹមម៉ែព្រោះថ្ងៃនេះម៉ែជំពាក់ប្រាក់លោកសុភីដែលសារតែថ្ងៃពុកស្លាប់ម៉ែជុំមិនអោយខ្ញុំដឹងទេថាម៉ែជុំពាក្យប្រាក់ទេតែកូនស្រីម្នាក់នេះដឹងទេម៉ែកូនថាថាម៉ែឯងកើតទុំម៉ែឯងវេទនាបើសិនតែម៉ែខ្លាចតែស្លាប់ទៅទូបងអូគេមិនថាខ្ញុំលំបាកវេទនាប៉ុណ្ណាទេម៉ែកូនស្រីម្នាក់នេះមិនអោយម៉ែឯងស្លាប់ទូបងអូគេទេកូនថាខិតខំពុកពៀគ្រប់ឧបសគ្គទាំងអស់ខ្ញុំបានយកប្រាក់ទាំងអស់ជាទៅបង់ការប្រាក់លោកម្ចាស់មិនអោយលោកម្ចាស់ប្រស្ដីបន្ទប់ឲ្យបែរមុខក្រោយឡើយថ្ងៃនេះខ្ញុំបានទៅថាថាទៅជួបម៉ែហើយទៅជួបការទៅបែរបន្លែលក់បើសិនជាខ្ញុំលក់បានលោកគឺជាការល្អខ្លាំងណាស់តែជួនកាលថ្ងៃខ្លះក៏ខ្ញុំលក់មិនបានមកផ្ទះវិញគ្មានអង្គរទេមានតែមួយកំពុងដាក់បបោពីអ្នកបានហើយលោកគ្រូកម្មឯកមសម្បត្តិរបស់គេគេបានសុខណាស់គេមានបងប្អូនច្រើនបងទៀនម្ដងម្ដងគេតែងតែអរធ្វើបងជួបបងប្អូនហើយចំណាស់ចំណាស់ម៉ែខ្ញុំគេកាន់ចានស្រាក់តពួនតែម៉ែមិនដែលបងជួយពួកទេម៉ែម៉ែទូគេជឿដល់បងទៅបានបន្លែលោកពីពួកទឹកកោម៉ែទៅជួបម៉ែសិនជាចាំចាំកាត់មកខ្ញុំឆ្ងាយអំពីគេអានបងប្អូនខ្ញុំសំជីវិតខ្ញុំសំពីបាក់អ្វីម្ល៉េះគេរស់នៅតែនេះមកពីចាស់តែតពខ្ញុំនេះមកទៅតែចំណាយមកគេមកលេងគេអត់ដឹងខុសតែបងខ្ញុំRastanna Mia
មែនថែមទៅទៅខ្ញុំមានបានមកទេអត់ទៅរបស់ខ្ញុំស្លៀកពាក់ល្អThank you.
្ញុំឈ្មោះវិរៈជឿឆ្នាំកន្លងផុតមកហើយតែខ្ញុំបានធ្វើឆ្ងាយអំពីភូមិឋានរបស់ខ្ញុំខ្វាយព្រមមានទាំងឪពុកម្ដាយរបស់ខ្ញុំស្វែងរកនឹងបញ្ជីឥឡូវខ្ញុំកំពុងជួបតាមដោយក្តីបំណងដែលខ្ញុំបងប្រាថ្នាហើយក្នុងជីវិតមិនចេះដល់ទីនោះពេលនេះខ្ញុំមានការសប្បាយចិត្តខ្លាំងពួកឯងពេលនេះខ្ញុំបានចេញនឹងបញ្ជីរបស់នេះហើយហើយកម្មវិធីរបស់ខ្ញុំThank you.
ដូចជាកោះកម្លាំងសុផើមហ៎ឯងថាផ្ទះនិយាយអីតែមិនមានគុណស្ពិតធ្លៀមអស់កម្លាំងសុផើមឯងមានកម្លាំងខ្លួនខ្លួនបន្តិចទេអានិយាយចាំដើមមួយថ្ងៃហើយដូចជាគ្មានឃើញក្បុកឲ្យគ្រូជាក់ទៅ